សេយិនរៀបការជាមួយបងទៅ អឺអើយខ្ញុំព្រម អាយ៉ូ3000ម៉ឺនរបស់ខ្ញុំ3000ម៉ឺនអើយ សួស្តីទាំងអស់គ្នាការពិតលទ្ធផលណានសៀងមានថ្ងៃនេះគឺពឹងលើខ្លួនឯងចំណែកខ្ញុំគ្រាន់តែទទួលបានប្រយោជន៍បន្តិចបន្តួចប៉ុណ្ណោះសង្ឃឹមថាថ្ងៃក្រោយទាំងអស់គ្នាជួយមើលថែខ្ញុំនិងណានសៀងផងទេណានសៀងមិនបែបនឹងទេ ឆិតជីងឡានខ្ញុំថាពួកយើងបែកគ្នាតាក់សមុទ្រទៅ បងជីងឡានការពិតគាត់មិនស្រឡាញ់បងទេត្រឹមជាអ្នកស្រុកស្រែចិញ្ចឹមជ្រូកសោះ ត្រឹមជាអ្នកចិញ្ចឹមជ្រូកមានសមនឹងកូនយើងដែរហ៎នៅមានទៀតមើលរឿងដែលនាងធ្វើទៅហ៎គង់សេអ៊ីមគុជ3000ម៉ឺន3000ម៉ឺនស្រីថោកទាបឯងមិនចង់ឃើញគ្រួសារយើងល្អមែនទេហ៎ ត្រឹម3000ម៉ឺនខ្ញុំធ្វើឲ្យបែកតាយ៉ាងម៉េច ស្រីថោកទាបមិនដឹងស្លាប់រស់3000ម៉ឺនអញធ្លាប់ឃើញទេសក្តីធ្លោះណាស់យើងប្រាប់ឯងឆាប់ចេញពីផ្ទះថ្មីកូនប្រុសយើងទៅ ឲ្យខ្ញុំចេញផ្ទះនេះខ្ញុំអ្នកទិញអ្នកដែលត្រូវចេញគឺពួកអ្នកទេបងជីងឡាននេះណាំសៀងទិញឲ្យខ្ញុំទេខាងលើសរសេរឈ្មោះខ្ញុំនឹងគាត់តែនិយាយផ្ដេសផ្ដេសសុំវបាត់ផ្នែកធំធំមើលឲ្យច្បាស់ទេប្លង់ផ្ទះនេះគ្មានឈ្មោះបងទេគ្មានឈ្មោះបងទេ ឆិតជីងឡានយកល្អនាងទៅទៅបែបហ្នឹងទើបមានមុខមាត់បន្តិច ខ្ញុំត្រូវតែមានមុខមាត់តាន់ស៊ីងខ្ញុំផ្គត់ផ្គង់ឲ្យលោករៀនជួយដោះស្រាយការងារឲ្យលោកខ្ញុំមានត្រង់ណាមិនគប្បីនឹងលោកទេលោកថាទេ ខ្ញុំប្រាប់នាងទាំងអស់នេះសុទ្ធតែជាលទ្ធផលដែលខ្ញុំប្រឹងប្រែងខ្លួនឯងខ្ញុំខំប្រឹងប្រែងខ្លួនឯងទេ មែនហើយកូនប្រុសខ្ញុំជាអំនួតក្រោមមេឃ អាឡូប្រធានលាវថាម៉េចលោកអ្នកកនាយកចង់មកដោយផ្ទាល់មែនទេល្អល្អខ្ញុំតែទទួលភ្លាមបាទហើយឆាប់បោះសម្បត្តិមនុស្សបករឿងចេញឲ្យអស់ភ្លាមទៅបន្តិចទៀតអគ្គនាយកក្រុមហ៊ុនហិរញ្ញវត្ថុទី1ការអ៊ិនឈិញមកដោយផ្ទាល់ហើយក ែអ៊ីនឈីង ជាការពិតអីពិតជាមនុស្ស អាយ៉ាកូនប្រុសឯងពិតជាប្រកែមែនសូម្បីអគ្គនាយកក៏មកអបអរឯងដោយផ្ទាល់ដែរ។